ជំនួបកំពូលនៃមេដឹកនាំ NATO ចាប់ផ្ដើមនៅរដ្ឋធានី Washington ប្រមុខរដ្ឋាភិបាលប្រទេសទាំង32ប្រញ្ញាបន្តជួយប្រទេសអ៊ុយក្រែនតទៅទៀតកិច្ចប្រជុំកំពូលឆ្នាំនេះសហរដ្ឋអាមេរិកជាអ្នកទទួលបន្ទុករៀបចំហើយឆ្នាំនេះគឺជាខួប75ឆ្នាំនៃការបង្កើតអង្គការសម្ព័ន្ធភាពយោធាអាត្លង់ទិកខាងជើងជំនួបកំពូលមានរយៈពេល3ថ្ងៃពីថ្ងៃទី9ដល់ថ្ងៃទី11ខែកក្កដាជំនួបកំពូល NATO ឆ្នាំនេះមានរបៀបវារៈជាច្រើនដែលត្រូវលើកឡើងតែករណីសង្គ្រាមរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនជាកម្មវត្ថុអាទិភាពនៅចំពោះមុខវត្តមានមេដឹកនាំ NATO ថ្លែងនៅចំពោះមុខមេដឹកនាំ NATO លោក Joe Biden បានសន្យាការពារអ៊ុយក្រែនយ៉ាងពេញទំហឹងប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters លោក Biden បង្ហាញការប្តេជ្ញាចិត្តដូចនេះមិនត្រឹមតែទៅកាន់មេដឹកនាំ NATO នោះទេលោកក៏ថ្លែងទៅកាន់អ្នកនយោបាយនិងពលរដ្ឋអាមេរិកព្រមទាំងទៅកាន់សម្ព័ន្ធភាពក្រៅ NATO ផងដែរលោក Joe Biden កំពុងប្រឈមមុខនឹងសម្ពាធអ្នកនយោបាយក្នុងបកប្រជាធិបតេយ្យមួយចំនួនដែលស្នើឲ្យលោក Biden ដកខ្លួនចេញពីការប្រកួតក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខការដាក់សម្ពាធរបស់អ្នកនយោបាយខាងបកប្រជាធិបតេយ្យបន្ទាប់ពីលោក Biden ធ្វើមិនបានល្អនៅឯវេទិកាជជែកដេញដោលជាមួយលោក Donald Trump បេក្ខជនពីបកសាធារណរដ្ឋកាលពីថ្ងៃទី27ខែមិថុនាដែលនាំឲ្យមានការព្រួយបារម្ភថាលោកអាចនឹងចាញ់ឆ្នោតលោក Donald Trump ទោះជាបែបនេះក្តីលោក Biden បានច្រានចោលការព្រួយបារម្ភទៅលើរូបលោកខាងសុខភាពនិងវ័យរបស់លោកដែលមានវ័យ82ឆ្នាំលោកបានប្រកែកយ៉ាងម៉ឺងម៉ាត់ថាលោកនឹងមិនចុះចេញដើរចេញដោយសារតែមានការព្រួយបារម្ភអំពីអាយុរបស់លោកនិងអំពីសមត្ថភាពរបស់លោកដើម្បីធ្វើយុទ្ធនាការនោះទេលោកបន្ថែមថាពលរដ្ឋអាមេរិក14លាននាក់បោះឆ្នោតឲ្យលោកជាបេក្ខជនខាងបកប្រជាធិបតេយ្យឈរឈ្មោះប្រធានាធិបតីមួយអាណត្តិទៀតពលគឺពុំមែនអ្នកផ្សេងនោះទេលោកបានថ្លែងប្រាប់គណៈបករបស់លោកឲ្យផ្ដោតការយកចិត្តទុកដាក់ឡើងវិញចំពោះការគម្រាមកំហែងដែលបង្កឡើងដោយលោក Donald Trump លោក Biden បានប្រកាសបន្តឈរឈ្មោះជាបេក្ខជនប្រធានាធិបតីដោយអះអាងថាមានតែរូបលោកទេដែលអាចយកឈ្នះលោក Trump បានដែលជាប់ចោតទាំងបទអក្រက်ទាំងបទរដ្ឋប្បវេណីជាង100ករណីក្នុងនាមជាមេដឹកនាំប្រទេសមហាអំណាចលោក Biden បានបញ្ចេញសារធ្ងន់ទៅកាន់លោក Vladimir Putin លោកតាំងចិត្តជួយប្រទេសអ៊ុយក្រែនក្នុងការប្រយុទ្ធតតាំងប្រឆាំងរុស្ស៊ីលោកជឿថាអ៊ុយក្រែនអាចបញ្ឈប់លោក Putin បានថ្លែងទៅកាន់មេដឹកនាំ NATO លោក Biden បានបញ្ជាក់ថាលោក Putin មិនចង់បានអ្វីផ្សេងទេក្រៅតែពីចង់យកអ៊ុយក្រែនមកដាក់ក្រោមចំណុះរបស់ខ្លួននិងចង់ឲ្យលុបអ៊ុយក្រែនចេញពីផែនទីពិភពលោកនៅក្នុងជំនួប NATO លើកនេះសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានប្រកាសថានឹងផ្តល់ប្រព័ន្ធ Kyle ឬរណាំងការពារដែនអាកាសទៅឲ្យប្រទេសអ៊ុយក្រែនថែមទៀតក្នុងនោះរួមមានទាំងប្រព័ន្ធមីស៊ីល Patriot ផងដែរការប្រកាសអំពីការផ្តល់ប្រព័ន្ធការពារដែនអាកាសឲ្យប្រទេសអ៊ុយក្រែនធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយរវាងសហរដ្ឋអាមេរិកអាល្លឺម៉ង់រូម៉ានីនិងហូឡង់ក្នុងកិច្ចប្រជុំកំពូល NATO នាទីក្រុង Washington សេចក្តីថ្លែងការណ៍ឲ្យដឹងទៀតថានៅប៉ុន្មានខែខាងមុខនេះបណ្ដាប្រទេសជាសម្ព័ន្ធមិត្តក៏មានបំណងផ្តល់ប្រព័ន្ធការពារដែនអាកាសរាប់សិបគ្រឿងបន្ថែមឲ្យប្រទេសអ៊ុយក្រែនដែលធ្វើឲ្យអ៊ុយក្រែនមានសមត្ថភាពកាន់តែរឹងមាំក្នុងការការពារដែនអាកាសរបស់ខ្លួនការប្រកាសអំពីការផ្តល់ប្រព័ន្ធខែលការពារប្រឆាំងនឹងមីស៊ីលរបស់រុស្ស៊ីធ្វើឡើងបន្ទាប់ពីអ៊ុយក្រែនបានអះអាងថាជនស៊ីវិលយ៉ាងតិច43នាក់បានបាត់បង់ជីវិតនៅក្នុងការបាញ់ស្រោចដោយគ្រាប់មីស៊ីលពីរុស្ស៊ីទៅលើទីក្រុងឃីវនិងបណ្ដាក្រុងជាច្រើននៅក្នុងប្រទេសអ៊ុយក្រែនហើយក្នុងនោះមីស៊ីលរុស្ស៊ីវាយប្រហារចំមន្ទីរពេទ្យកូម៉ាប៉ុន្តែក្នុងពេលជាមួយគ្នានេះប្រធានាធិបតី Volodymyr Zelensky បានទៅទូជដល់បណ្ដាមេដឹកនាំនយោបាយសហរដ្ឋអាមេរិកដែលលោកថាគំរងចាំដល់លទ្ធផលបោះឆ្នោតប្រធានាធិបតីនាខែវិច្ឆិកាទើបបង្ខំធ្វើការសម្រេចចិត្តលើការជួយដល់ប្រទេសរបស់លោកក្នុងការប្រឆាំងនឹងសង្គ្រាមពីរុស្ស៊ីនោះលោក Zelensky បានថ្លែងដូចនេះនៅឯវិទ្យាស្ថាន Ronald Reagan មុនកិច្ចប្រជុំកំពូលនៃអង្គការ NATO លោក Zelensky បានថ្លែងថានៅទូទាំងពិភពលោកគេកំពុងរងចាំលទ្ធផលបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅខែវិច្ឆិកាហើយសូម្បីតែលោក Putin ក៏ចង់ចាំឲ្យដល់ខែវិច្ឆិកាដូចគ្នាដែរ
លោក Zelensky ទទូចថាមិនត្រូវរងចាំទេគឺត្រូវរួមគ្នាបង្កើនការខិតខំខ្លាំងថែមទៀតជួយអ៊ុយក្រែនធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានប្រៀបខ្លាំងជាងរុស្ស៊ីហើយអាចរុញទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនលោក Zelensky បញ្ជាក់ថាប្រជាជនអ៊ុយក្រែនកំពុងតែតស៊ូដើម្បីទទួលបានការសម្រេចចិត្តជាក់លាក់មួយពីសហរដ្ឋអាមេរិកនិងអឺរ៉ុបលោកទទូចសុំឲ្យសហរដ្ឋអាមេរិកលើកបំរាមទាំងអស់ដែលហាមឃាត់ទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធសហរដ្ឋអាមេរិកវាយប្រហារទៅលើទឹកដីរុស្ស៊ីរាប់ទាំងអតីតដែនដីនៃជ្រោយក្រៃមៀផងដោយមិនចាំបាច់កំណត់ថាអាចវាយប្រហារបានត្រឹមតែព្រំដែនរុស្ស៊ីជាប់នឹងព្រំដែនអ៊ុយក្រែននោះទេ។